សូមគោរពសួស្តីបងប្អូននេះគឺបងយោធិនពលីសួនរ៉ូនលោកបានចាក់លោកនេះហើយដោយសារយោធាថៃបាញ់ស្លាប់ខ្ញុំឈឺចាប់ណាស់ក្នុងនាមជាកូនខ្មែរមួយរូបរួមឈាមរួមកំណើតលើទឹកដីដ៏កំសត់មួយនេះដូចគ្នាសូមវិញ្ញាណក្ខន្ធបងបានដល់ឋានសុគតិភពបងបានចាក់ឆ្ងាយរហូតហើយនៅឡើយតែប្រពន្ធនិងកូនប្រុសស្រីរបស់បងប្រពន្ធបងក្លាយជាស្ត្រីមេម៉ាយកូនប្រុសស្រីបងក្លាយជាក្មេងកំព្រាមិនដឹងជាវេទនាតោកយ៉ាកយ៉ាងណាទេទាហានតស៊ូពិតប្រាកដដើម្បីជាតិដើម្បីទឹកដីមានជីវភាពក្រីក្រដេកព្រៃកូនប្រុសស្រីគ្មានសាលារៀនល្អនឹងគេទេដល់ពេលមានចំនួនឬមានសង្គ្រាមម្ដងតែងតែរងក្របកំភ្លើងក្របបែកក្របផ្លោងស្លាប់តៃហោងចោលគ្រួសារមិនដែលឃើញពួកទាហានកូនអុកញ៉ាពាក់សាក់ពេញស្មាមកការពារទឹកដីម្ដងណាសោះកុំថាឡើយបានទៅដេកព្រៃតស៊ូកាន់កំភ្លើងបាញ់ខ្មាំងសត្រូវសូម្បីត្រឹមទៅដេកព្រៃឲ្យមូសខាំក៏ខ្ញុំអស់ចិត្តដែរឃើញមុខពួកគេតែនៅពេលជប់លៀងស៊ីផឹករំច្រៀងសប្បាយក្អាកក្អាយដើម្បីអែបអបយកមុខយកមាត់និងលៀបសក្ការៈប៉ុណ្ណោះខ្ញុំបាទផ្ទះឆ្ងាញ់កោដុតស្នេហាជាតិក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ដែរសូមស្នើសុំសម្ដេចធិបតីលោករដ្ឋមន្ត្រីក្រសួងការពារជាតិនិងមេនៅតាមមូលដ្ឋានសូមមេត្តាគិតគូរនិងជួយដល់ប្រពន្ធកូនរបស់បងសួនរ៉ូនផងដោយក្តីគោរពស្រឡាញ់ដ៏ស្មោះស្ម័គ្រអស់ពីដួងចិត្តខ្ញុំបាទផ្ទះឆ្ងាញ់កោដុតស្នេហាជាតិសូមអរគុណសូមគោរពជម្រាបលា